រឿងព្រានជើងចាស់ប៉ះអសុរកាយចម្លាយសាច់រឿងមួយនេះចាប់ផ្ដើមនិយាយពីគ្រួសារនីវ៉ាន់គឺជាអ្នកមានទ្រព្យស្ដុកស្ដម្ភម្នាក់គេគឺជាអ្នកស្រុកទន្លេក៏ប៉ុន្តែគេមានអ៊ំប្រុសម្នាក់គឺជាអ្នករស់នៅក្នុងតំបន់ព្រៃភ្នំលោកអ៊ំរបស់គេគឺជាអ្នកប្រមាញ់សត្វអ៊ំប្រុសម្នាក់នោះគាត់ឈ្មោះថាអ៊ំសៅសពថ្ងៃគាត់តែងតែធ្វើដំណើរចូលទៅក្នុងព្រៃដើម្បីប្រមាញ់សត្វយកសាច់ទៅលក់និងចិញ្ចឹមជីវិតរបស់គាត់ដោយរបរមួយនេះថ្វីត្បិតតែគ្រួសាររបស់នីវ៉ាន់ធ្លាប់ហៅអ៊ំសៅឲ្យមករស់នៅស្រុកទន្លេនិងជួយផ្គត់ផ្គង់ធ្វើផ្ទះសម្បែងនិងទិញដីធ្លីឲ្យទៅដល់អ៊ំសៅក៏ដោយក៏ប៉ុន្តែអ៊ំសៅគាត់មិនបានមករស់នៅក្នុងស្រុកទន្លេនេះទេដោយសារតែគាត់បានគិតថាគាត់គឺជាមនុស្សរស់នៅក្នុងតំបន់ព្រៃភ្នំចេះតែប្រមាញ់សត្វនិងចូលទៅក្នុងព្រៃរករបស់របរចេញពីព្រៃភ្នំតែប៉ុណ្ណោះបើសិនជាឲ្យគាត់មករស់នៅក្នុងស្រុកភូមិទីប្រជុំជនគាត់មិនដឹងជាប្រកបមុខរបរអ្វីនោះឡើយថ្វីត្បិតតែគាត់ដឹងថាប្អូនរបស់គាត់នឹងជួយផ្គត់ផ្គង់គាត់ក៏ប៉ុន្តែមនុស្សអ៊ំសៅម្នាក់នេះគាត់មិនចូលចិត្តពឹងពាក់គេនោះទេនៅពេលទំនេរនីវ៉ាន់គេតែងតែធ្វើដំណើរទៅផ្ទះលោកអ៊ំដើម្បីចូលទៅប្រមាញ់សត្វជាមួយនឹងអ៊ំប្រុសរបស់គេផងដែរពេលដែលទៅផ្ទះរបស់អ៊ំសៅម្ដងឪពុកម្ដាយរបស់គេតែងតែផ្ញើរបស់មួយចំនួនធំដើម្បីឲ្យទៅលោកអ៊ំរបស់គេដែលរស់នៅក្នុងតំបន់ព្រៃភ្នំនោះអ៊ំសៅគាត់ជាមនុស្សគ្មានកូនគ្មានចៅនោះទេសពថ្ងៃនេះគាត់រស់នៅតែពីអ្នកប្តីប្រពន្ធមើលទៅប្រហែលជាដោយសារកម្មពៀរបស់គាត់ដែលតែងតែសម្លាប់សត្វព្រៃពង្រត់ពង្រាស់ឪពុកម្ដាយពីកូនរបស់គេដូច្នេះហើយទើបកម្មពៀធ្វើឲ្យគាត់មិនមានកូនមិនមានចៅរហូតដល់សពថ្ងៃនេះពេលដែលនីវ៉ាន់ធ្វើដំណើរទៅផ្ទះគាត់ម្ដងពួកគាត់ទាំងពីរអ្នកប្តីប្រពន្ធគឺសប្បាយចិត្តខ្លាំងណាស់ដោយសារតែពួកគាត់ចាត់ទុកនីវ៉ាន់នេះហាក់ដូចជាកូនប្រុសបង្កើតរបស់ពួកគាត់អញ្ចឹងនៅក្នុងថ្ងៃមួយនីវ៉ាន់បានធ្វើដំណើរទៅដល់ផ្ទះលោកអ៊ំរបស់គេលោកអ៊ំសប្បាយចិត្តខ្លាំងណាស់បន្ទាប់ពីឃើញក្មួយប្រុសនេះបានធ្វើដំណើរមកដល់ផ្ទះរបស់គាត់ទៀតហើយវ៉ាន់ក៏បានលើកដៃជម្រាបសួរទៅកាន់លោកអ៊ំហើយគេក៏ចាប់ផ្ដើមយករបស់របរធ្វើដំណើរចូលទៅក្នុងផ្ទះតែម្ដងអ៊ំសៅបន្ទាប់ពីឃើញក្មួយប្រុសរបស់គាត់មកដល់គាត់ក៏បានប្រាប់ទៅកាន់ប្រពន្ធរបស់គាត់ឲ្យទៅធ្វើម្ហូបឆ្ងាញ់ដែលនីវ៉ាន់នេះចូលចិត្តផងដែរនីវ៉ាន់ចូលចិត្តសាច់សត្វព្រៃខ្លាំងណាស់ជាពិសេសគឺសាច់របស់សត្វជ្រូកព្រៃតែម្ដងនៅក្នុងពេលនោះផ្ទះរបស់អ៊ំសៅហាក់ដូចជាមានពន្លឺថែមទៀតដោយសារតែអ៊ំសៅរស់នៅផ្ទះរបស់គាត់ជាមួយនឹងប្រពន្ធហាក់ដូចជាខ្វះភាពសប្បាយរីករាយពេលដែលបាននីវ៉ាន់ចូលមកដល់ផ្ទះរបស់គាត់ធ្វើឲ្យផ្ទះរបស់គាត់អ៊ូអរមានការសើចសប្បាយឡើងមកវិញនីវ៉ាន់ក៏បាននិយាយទៅកាន់អ៊ំប្រុសថាលោកអ៊ំតើមួយរយៈនេះលោកអ៊ំបានចូលទៅក្នុងព្រៃបាញ់សត្វទៀតដែរឬទេអ៊ំសៅគាត់ក៏បាននិយាយថាឯងចង់ទៅបបបាញ់សត្វជាមួយនឹងលោកអ៊ំទៀតហើយមែនឬទេ
លោកអមដឹងច្បាស់ណាស់ថាឯងតតែនឹកសัตว์ព្រៃទើបធ្វើដំណើរមកលេងអមបើមិនអញ្ចឹងទេនោះឯងមិនមកលេងអមនោះឡើយមួយរយៈនេះលោកអមក៏ធ្វើដំណើរចូលទៅក្នុងព្រៃដូចជាសពមួយដងអញ្ចឹងក៏ប៉ុន្តែឥឡូវនេះព្រៃក្បែរភូមិយើងរកប្រមាញ់សត្វលែងបានទៀតហើយដោយសារតែការប្រមាញ់សត្វចេះតែកើនឡើងដូច្នេះហើយពួកសត្វព្រៃវាក៏បាននាំគ្នារត់ចូលទៅរស់នៅក្នុងតំបន់ព្រៃជ្រៅអស់បាត់ទៅហើយចង់ប្រមាញ់សត្វតតែពួកយើងងើបពីព្រឹកធ្វើដំណើរចូលទៅក្នុងព្រៃជ្រៅទើបអាចបរបាញ់វាបានក៏ប៉ុន្តែការធ្វើដំណើរឆ្ងាយពីផ្ទះគឺវាគ្រោះថ្នាក់ខ្លាំងណាស់ដូច្នេះហើយទើបពួកយើងនាំគ្នាទៅម្ដង3 4 5នាក់ធ្វើដំណើរចូលទៅប្រមាញ់សត្វនៅក្នុងព្រៃឆ្ងាយពីផ្ទះទាំងអស់នោះនីវ៉ាន់ក៏បាននិយាយទៅកាន់អ៊ំប្រុសថាបាទលោកអ៊ំបើអញ្ចឹងថ្ងៃស្អែកខ្ញុំសុំទៅប្រមាញ់សត្វជាមួយនឹងលោកអ៊ំដែរអ៊ំសៅគាត់ញញឹមហើយគាត់បាននិយាយឡើងថាលោកអ៊ំដឹងហើយថាឯងនៅផ្ទះមិនសុខនោះទេបន្ទាប់មកពួកគាត់ក៏បាននិយាយសើចសប្បាយលេងហើយក៏បានហូបបាយនៅពេលល្ងាចនោះជុំជាមួយនឹងគ្នាទៅវេលាថ្ងៃស្អែកក៏បានឈានចូលមកដល់អ៊ំសៅចាប់ផ្ដើមរៀបចំកន្ត្រកនិងកាំភ្លើងរបស់គាត់ដើម្បីធ្វើដំណើរចូលទៅក្នុងព្រៃរីឯនីវ៉ាន់វិញគេក៏បានស្ពេកាំភ្លើងមួយដើមនិងមានកន្ត្រកព្រមទាំងអាហារក្រៀមមួយចំនួនដែលអ៊ំស្រីរបស់គេបានរៀបចំនីវ៉ាន់គេក៏បាននិយាយទៅកាន់អ៊ំប្រុសគេថាអ៊ំសៅថ្ងៃនេះខ្ញុំនឹងបានយកបានសាច់ជ្រូកព្រៃមួយក្បាលដើម្បីយកមកស្លឲ្យឆ្ងាញ់មាត់ម្ដងលោកអ៊ំសៅគាត់សើចហើយនិយាយឡើងថាឲ្យទៅចូលទៅក្នុងព្រៃទៅចាំមើលបាញ់បានមិនបានប្រកាសជាបានដឹងគ្នាហើយតោះយើងប្រញាប់ធ្វើដំណើរទៅជុំគ្នា3 4នាក់ទៀតអ៊ំសៅក៏មិនបានទៅតែ2នាក់នីវ៉ាន់នោះទេគឺគាត់បានទៅជាមួយនឹងអ្នកភូមិ3នាក់ទៀតចំណែកឯម្នាក់ទៀតនោះឈ្មោះថាអ៊ំគង់នេះគឺជាមិត្តសម្លាញ់របស់អ៊ំសៅនេះឯងពួកគាត់តែងតែធ្វើដំណើរចូលទៅក្នុងព្រៃដើម្បីប្រមាញ់សត្វជាមួយនឹងគ្នាជារឿយលោកអ៊ំទាំង2នាក់នេះមិនមែនធម្មតានោះទេគាត់ចេះមន្តអាគមខ្លាំងពូកែផ្នែកបង្ក្រាបពពួកសត្វព្រៃជាពិសេសនោះអាគមដែលគាត់រៀនចេះនោះសុទ្ធតែជាអាគមប្រើសម្រាប់បង្ក្រាបសត្វកាយសាហាវតែម្ដងដើរមួយសន្ទុះអ៊ំសៅជាមួយនីវ៉ាន់ក៏បានទៅដល់ផ្ទះអ៊ំគង់រួចហើយពួកគាត់ក៏បានពិភាក្សាគ្នាមួយសន្ទុះក្រោយមកពួកគាត់ក៏បានធ្វើដំណើរចេញពីផ្ទះទៅអ៊ំគង់គាត់បាននាំគ្នារបស់គាត់3នាក់ទៀតដើម្បីធ្វើដំណើរទៅជាមួយនឹងគ្នាដោយសារតែការប្រមាញ់សត្វព្រៃនៅឆ្ងាយពីផ្ទះដូច្នេះវាពោពេញទៅដោយគ្រោះថ្នាក់បើសិនជាបានគ្នាច្រើនទៅជាមួយនោះក៏វាល្អផងដែរអ្នកទាំងអស់គ្នាដើរបណ្ដើរប្រាជ្ញគ្នាពីនេះពីនោះបណ្ដើរអ៊ំគង់បាននិយាយទៅកាន់អ៊ំសៅថាណែសៅអាក្មួយប្រុសឯងគេឲ្យតែមកលេងឯងនៅផ្ទះមិនសុខនោះទេដឹងតែចង់ទៅបកបាញ់សត្វជាមួយនឹងឯងហើយអ៊ំសៅគាត់ក៏បានតបថាក្មួយរបស់ខ្ញុំនេះតើតើវានឹកសត្វព្រៃបានវាមកលេងខ្ញុំបើតាមឲ្យវានឹករលឹកខ្ញុំនោះបែបជាមិនបានមកលេងខ្ញុំនោះទេនីវ៉ាន់បន្ទាប់ពីឮសម្ដីអ៊ំប្រុសបាននិយាយហើយគេក៏បានញញឹមហើយនិយាយឡើងថាកុំនិយាយអញ្ចឹងអ៊ំខ្ញុំក៏នឹកអ៊ំដែរក៏ប៉ុន្តែដោយសារតែចង់ទៅលំហែកាយនៅក្នុងព្រៃបន្តិចទើបទៅប្រមាញ់សត្វជាមួយនឹងលោកអ៊ំទៅដោយសារតែនៅផ្ទះនោះគឺរវល់ខ្លាំងពេកមួយថ្ងៃខិតខំទៅរៀនសូត្រឪពុកម្ដាយគាត់មិនសូវជាឲ្យខ្ញុំបានដើរទៅណាមកណាទេនោះអ៊ំក្រោយមកពួកគាត់បានធ្វើដំណើរចូលទៅក្នុងព្រៃកាន់តែជ្រៅទៅបន្ទាប់ពីចូលទៅក្នុងតំបន់ព្រៃជ្រៅពួកគាត់ក៏ចាប់ផ្ដើមបំបែកផ្លូវគ្នាអ៊ំគង់ក៏បានធ្វើដំណើរមួយក្រុមគ្នារបស់គាត់3នាក់ចំណែកឯអ៊ំសៅក៏បានធ្វើដំណើរទៅជាមួយនឹងនីវ៉ាន់
ទៅផ្លូវមួយទៀតដើម្បីប្រមាញ់សត្វហើយពួកគាត់ក៏បានសន្យាគ្នាហើយថាវេលាថ្ងៃជ្រេបន្តិចពួកគាត់នឹងមកត្រឡប់ជួបគ្នានៅក្នុងផ្លូវនេះវិញដើម្បីធ្វើដំណើរទៅផ្ទះជុំគ្នាផងដែរក្រោយពីដើរបានមួយសន្ទុះអ៊ំសៅបានប្រមាញ់បានសត្វស្លាបធំធំដែលទុំនៅលើមែកឈើខ្ពស់ខ្ពស់ចំណែកឯនេវ៉ាន់វិញសំបីតែមួយក្បាលក៏មិនបានដែរដោយសារតែគេគ្មានជំនាញក្នុងការបាញ់កាំភ្លើងម្យ៉ាងទៀតនោះគេគ្រាន់តែចង់ចូលមកក្នុងព្រៃដើម្បីលំហែកាយតែប៉ុណ្ណោះអ៊ំសៅក៏បាននិយាយទៅកាន់ក្មួយប្រុសគាត់ថាមិនហើយវ៉ាន់អើយឯងថាបាញ់ជ្រូកព្រៃឲ្យបានមួយក្បាលនោះតើchẳngមិនហើយឥឡូវសំបីតែកូនសត្វស្លាបមួយក៏ឃើញឯងបាញ់មិនបានផងនីវ៉ាន់បន្ទាប់ពីឮសម្ដីអ៊ំប្រុសគេបានឈ្ងោកមុខចុះក៏បានបាក់អំនួនដោយសារតែគេបានអួតថាពេលចូលមកក្នុងព្រៃនេះនឹងប្រមាញ់សត្វឲ្យបានច្រើនជាពិសេសនោះគេចង់បាញ់ឲ្យបានសត្វជ្រូកព្រៃមួយក្បាលដោយសារតែនីវ៉ាន់ចូលចិត្តហូបសាច់ជ្រូកព្រៃខ្លាំងណាស់ដើរបានមួយសន្ទុះទៀតពួកគាត់ស្រាប់តែប្រទះឃើញជ្រូកព្រៃធំមួយក្បាលនីវ៉ាន់គេក៏បាននិយាយទៅកាន់លោកអ៊ំថាលោកអ៊ំទៅបាញ់សត្វផ្សេងចុះទុកសត្វជ្រូកព្រៃនេះឲ្យខ្ញុំទៅខ្ញុំនឹងតាមប្រមាញ់វាឲ្យបានអ៊ំសៅគាត់ក៏បាននិយាយទៅកាន់ក្មួយប្រុសតាមបាញ់បានមិនបានក៏ដោយតែសំខាន់កុំទៅឆ្ងាយពីលោកអ៊ំពេកណាក្រោយមកនីវ៉ាន់គេក៏បានញញឹមហើយគេក៏ចាប់ផ្ដើមកាន់កាំភ្លើងរបស់គេរត់ទៅតាមសត្វជ្រូកព្រៃនោះទៅបន្ទាប់ពីនេះអ៊ំសៅគាត់ក៏បានដើរបាញ់សត្វជាធម្មតាតែនីវ៉ាន់បានចេញពីគាត់អស់មួយសន្ទុះធំមិនបានឃើញត្រឡប់មករកគាត់វិញសោះនៅពេលនោះអ៊ំសៅគាត់ក៏មានអារម្មណ៍ងឿងឆ្ងល់ម្យ៉ាងទៀតគាត់ក៏បានគិតថានីវ៉ាន់មិនដែលចេញពីគាត់យូរដូច្នេះនោះទេព្រោះថាគេនេះមិនស្គាល់តំបន់ព្រៃឡើយតែម្ដងនេះគេទៅហាក់ដូចជាយូរខ្លាំងដោយសារតែមានការបារម្ភអ៊ំសៅគាត់ក៏បានដើរត្រឡប់ក្រោយវិញដើរបណ្ដើរគាត់ស្រែករកក្មួយប្រុសគាត់បណ្ដើរក៏ប៉ុន្តែមិនបានឮសំឡេងឆ្លើយតបនោះទេនីវ៉ាន់បន្ទាប់ពីគេដេញតាមសត្វជ្រូកព្រៃស្រាប់តែទៅប្រទះជាមួយនឹងទីកន្លែងមួយទីនោះមើលទៅហាក់ដូចជាល្អាសម្ងាត់ដែលមានផ្សែងសហើយចេញមកមិនឈប់ហើយសភាពនៅទីនោះក៏ត្រជាក់ខុសប្លែកពីធម្មតាដែរខណៈពេលនោះគេស្រាប់តែដើរទៅក្បែរមាត់ល្អាងនីវ៉ាន់ក៏ប្រែហាក់ដូចជាទៅទីកន្លែងផ្សេងមួយទៀតអំបាញ់មិញគេស្ថិតនៅក្នុងព្រៃកណ្ដាលថ្ងៃក៏ប៉ុន្តែពេលនេះគេហាក់បែរជាស្ថិតនៅក្នុងទីតំបន់ព្រៃមួយដែលជាប់នឹងមាត់ស្ទឹងទៅវិញនីវ៉ាន់មានអារម្មណ៍ផិតភ័យយ៉ាងខ្លាំងគេក្រឡេកទៅមាត់ស្ទឹងបានឃើញសុទ្ធតែក្រពើចំណែកឯទីនេះគឺងងឹតខ្លាំងណាស់មានតែផ្សែងហុយសចេញមកពីក្នុងទឹកតែប៉ុណ្ណោះអ៊ំសៅបន្ទាប់ពីរកក្មួយប្រុសទៅគាត់ក៏បានជួបប្រទះជាមួយនឹងភាវៈអាក្រក់ម្យ៉ាងវានេះមានរូបរាងជាសត្វតោក៏ប៉ុន្តែពាក់កណ្ដាលខ្លួនគឺជាមនុស្សស្រីតែមនុស្សស្រីនេះមិនមែនជាមនុស្សស្រីស្អាតបាតនោះទេគឺមានក្របភ្នែកលៀននិងជង្គង់វែងស្រួចពេលនោះអ៊ំសៅគាត់ក៏ចាប់ផ្ដើមទាញកាំភ្លើងរបស់គាត់បំរុងនឹងបាញ់សម្ដៅទៅរកនាងព្រាយតោនោះហើយខណៈពេលនោះនាងព្រាយក៏បាននិយាយមកកាន់អ៊ំសៅថាអំបាញ់មិញបានជួបក្មេងប្រុសម្នាក់យើងមិនទាន់ស៊ីវានោះទេចាំមើលម្ដងនេះសម្រាប់តាចាស់នេះហើយស៊ីតាចាស់នេះឲ្យឆ្អែតចាំថ្ងៃស្អែកចាំស៊ីអាក្មេងប្រុសមួយនោះបន្ទាប់ពីឮសំឡេងនាងព្រាយនោះបាននិយាយអ៊ំសៅក៏បានដឹងថាក្មួយប្រុសរបស់គាត់ប្រកាសជាជាប់អន្ទាក់នៃការបំភាន់ភ្នែករបស់ពពួកព្រាយនៅក្នុងព្រៃនេះហើយនាងព្រាយអសូរកាយនេះក៏ចាប់ផ្ដើមរត់សម្ដៅមករកហែកអ៊ំសៅស៊ីធ្វើជាចំណីតែអ៊ំសៅក៏ចាប់ផ្ដើមសូត្រអាគមដាក់កំភ្លើងរួចហើយបាញ់សម្ដៅនាងព្រាយនេះ 3-4 គ្រាប់
ក្របកំភ្លើងអាគមបានទម្លុះស្បែករបស់នាងឲ្យមានរបួសក្រោយមកនាងព្រាយក៏បានដឹងថាអំសៅនេះមិនមែនជាមនុស្សធម្មតាឡើយវាក៏ចាប់ផ្ដើមរត់ចេញពីទីនេះចូលទៅក្នុងកំពតព្រៃបាត់ទៅខណៈពេលនោះអំសៅមានចិត្តព្រួយបារម្ភទៅកាន់ក្មួយប្រុសរបស់គាត់អំសៅក៏ចាប់ផ្ដើមអុជធូបនិងអង្គុយភាវនាតែខណៈពេលដែលគាត់កំពុងទៅសូត្រមន្តអាគមដើម្បីតាក់ទងទៅកាន់ក្មួយប្រុសគាត់នោះស្រាប់តែមានពពួកប្រជៀវជញ្ជក់ឈាមជាច្រើនចាប់ផ្ដើមហោះហើរសម្ដៅមករកគាត់អំសៅឃើញសភាពដូចនេះមើលទៅដូចជាមិនស្រួលគាត់ក៏ចាប់ផ្ដើមរកអស់ស្ងួតដើម្បីយកមកកបង្កាត់ធ្វើជាភ្លើងមួយភ្នក់បន្ទាប់ពីគាត់បានបង្កាត់ភ្លើងហើយពពួកសត្វប្រជៀវនោះកាន់តែហោះសម្ដៅមករកគាត់បន្ថែមទៀតអំសៅក៏ចាប់ផ្ដើមសុតសែបអាគមឡើងរួចហើយគាត់បានយកឈើមួយទៅគោះលើភ្នក់ភ្លើងនោះកំទេចផ្កាភ្លើងបានហោះចេញមកភុលហើយគាត់ក៏ចាប់ផ្ដើមសុតសែបអាគមតែម្ដងក្រោយមកកំទេចភ្លើងក៏បានคล้ายទៅជារង្វង់មកពាត់ពេងការពារគាត់កុំឲ្យពពួកព្រាយជញ្ជក់ឈាមនេះចូលមកធ្វើអ្វីគាត់បានមួយសន្ទុះក្រោយមកគាត់ចាប់ផ្ដើមប្រាអាគមធ្វើឲ្យកំទេចភ្លើងទាំងអស់នេះហោះសម្ដៅទៅរកពពួកប្រជៀវធ្វើឲ្យពពួកប្រជៀវទាំងអស់នោះចាប់ផ្ដើមឆេះស្លាប់និងហើរទៅមុខលេងរួញទីបំផុតពពួកប្រជៀវជញ្ជក់ឈាមទាំងអស់នេះក៏ត្រូវបានស្លាប់នៅក្រោមស្នាដៃរបស់អំសៅក្នុងពេលនោះឯងបន្ទាប់ពីសត្វប្រជៀវទាំងអស់នោះវាបានស្លាប់បាត់អស់ហើយអំសៅគាត់ក៏បានតាក់ទងទៅកាន់នីវ៉ាន់តែម្ដងពេលនោះអំសៅគាត់ក៏បានសួរទៅកាន់នីវ៉ាន់ថាណៃវ៉ាន់តើឯងនៅទីណាទៅចំណែកឯនីវ៉ាន់គេមិនទាន់បានឮសំឡេងរបស់លោកអមគេនោះទេនីវ៉ាន់បានចូលទៅជិតមាត់ស្ទឹងស្រាប់តែប្រទះឃើញស្ទឹងនោះមានស្រីស្អាតជាច្រើននាក់កំពុងតែបក់ដៃហៅគេឲ្យចុះចូលទៅក្នុងទឹកសំឡេងស្រែកហៅនិងការបក់ដៃធ្វើឲ្យនីវ៉ាន់ស្ទើរតែភ្លេចភ្លាំងដោយសារតែពួកនាងមានរូបសម្រស់ស្អាតខ្លាំងណាស់នីវ៉ាន់កំពុងតែភ័ន្តភាសស្មារតីសំឡេងរបស់អំសៅក៏ចាប់ផ្ដើមស្រែកលឿនមកដល់គេណៃវ៉ាន់ឯងនៅទីណាទៅវ៉ាន់អើយនីវ៉ាន់ក៏ភ្ញាក់ខ្លួនព្រឺតបន្ទាប់ពីបានឮសំឡេងរបស់អំសៅក្រោយមកគេក៏បាននិយាយម្នាក់ឯងថានេះគឺជាសំឡេងរបស់លោកអ៊ំទេតើលោកអ៊ំខ្ញុំកំពុងតែស្ថិតនៅតំបន់ព្រៃមួយដែលជាប់នៅនឹងមាត់ស្ទឹងទីនេះមានសត្វក្រពើច្រើនខ្លាំងណាស់ហើយក៏មានមនុស្សស្រីជាច្រើនកំពុងតែបក់ដៃខ្ញុំឲ្យចូលទៅក្នុងស្ទឹងនោះផងដែរពេលនោះអំសៅគាត់មានចិត្តព្រួយបារម្ភយ៉ាងខ្លាំងគាត់ក៏បាននិយាយទៅកាន់នីវ៉ាន់ថាណៃវ៉ាន់ឯងមិនត្រូវចុះចូលទៅក្នុងស្ទឹងនោះទេឯងចុះទៅប្រកាសជាលែងបានត្រឡប់មកវិញហើយឯងឆាប់ដើមលើកដៃប្រណម្យសូត្រអាគមតាមលោកអ៊ំប្រាប់ទៅបន្ទាប់មកអំសៅគាត់ចាប់ផ្ដើមប្រាប់អាគមពីចម្ងាយរីឯនីវ៉ាន់ចាប់ផ្ដើមសូត្រអាគមតាមអំសៅនោះបានប្រាប់មួយសន្ទុះក្រោយមកស្រាប់តែបានឃើញកូនទូកមួយបានរសាត់ចូលមកដល់ទីនេះតាមពិតទៅនីវ៉ាន់គឺត្រូវការបំភាន់ភ្នែករបស់ពពួកព្រាយនោះបានចាប់នីវ៉ាន់ទុកនៅក្នុងកោះមួយដែលបានពាត់ពេញទៅដោយទឹកស្ទឹងតំបន់ទួលនោះមើលទៅហាក់ដូចជាកោះបន្តិចដូចជាទួលបន្តិចធ្វើឲ្យពួកយើងមិនអាចបែងចែកដាច់ក្នុងទឹកស្ទឹងមានសត្វតែសត្វក្រពើរាប់ពាន់ក្បាលកំពុងតែនៅចាំស៊ីមនុស្សបន្ទាប់ពីកូនទូកនោះបានរសាត់មកគៀកនីវ៉ាន់អំសៅគាត់ក៏បានសួរទៅកាន់នីវ៉ាន់ថាណៃវ៉ាន់ឯងមានបានឃើញអ្វីចម្លែកដែរឬទេនីវ៉ាន់ក៏បាននិយាយទៅកាន់អំសៅថាបាទលោកអ៊ំបន្ទាប់ពីសូត្រអាគមនេះហើយខ្ញុំបានប្រទះឃើញកូនទូកមួយកំពុងតែរសាត់មករកខ្ញុំខណៈពេលនោះអំសៅក៏បាននិយាយថាអើល្អហើយឯងឡើងជិះលើកូនទូកនោះទៅហើយត្រូវសូត្រអាគមតាមលោកអ៊ំប្រាប់រហូតនៅពេលនោះនីវ៉ាន់ក៏ចាប់ផ្ដើមសូត្រអាគមតាមលោកអ៊ំបានប្រាប់ចំណែកឯទូកនោះកាន់តែរសាត់ឆ្ងាយទៅពីកោះដ៏កំណាចមួយនេះនៅក្នុងទឹកស្រាប់តែមានមនុស្សស្រីជាច្រើននាក់
មានរូបរាងស្អាតបាតក៏បានបក់ដៃឲ្យនីវ៉ាន់សារជាថ្មីម្ដងទៀតតែអ៊ំសៅគាត់បានប្រាប់ឲ្យនីវ៉ាន់ខំប្រឹងទប់ស្មារតីកុំទទួលការបំពាន់ភ្នែករបស់ពពួកព្រាយទាំងអស់នោះសត្វក្រពើរាប់ពាន់ក្បាលបានហាព័ទ្ធពេងជំវិញទូករបស់នីវ៉ាន់ទីបំផុតនីវ៉ាន់ក៏បានរត់សត្វទៅដល់ខាងច្រាំងនៅឯនាយម្ខាងទៀតក្រោយមកនីវ៉ាន់ក៏បាននិយាយទៅកាន់លោកអ៊ំគេថាលោកអ៊ំខ្ញុំបានរត់សត្វមកដល់ច្រាំងហើយតើខ្ញុំត្រូវធ្វើយ៉ាងម៉េចទៀតទៅពេលនោះលោកអ៊ំក៏បានប្រាប់នីវ៉ាន់ឲ្យសូត្រអាគមមួយទៀតដែលគាត់បានប្រាប់ពីចម្ងាយទៅតែនីវ៉ាន់មិនទាន់នឹងបានសូត្រអាគមផងស្រាប់តែបានឃើញស្រីជាច្រើននាក់ដែលមានរូបរាងស្អាតកំពុងតែដើរសម្ដៅមករកនីវ៉ាន់នៅក្នុងពេលនោះស្រីទាំងអស់នោះស្អាតបាតដូចជាពួកទេពអប្សរអញ្ចឹងអ៊ំសៅក៏បានប្រាប់ទៅនីវ៉ាន់កុំឲ្យប្រើចិត្តទៅលើពួកនាងអីខំប្រឹងតាំងស្មារតីសូត្រអាគមតាមគាត់ក្រោយមកនីវ៉ាន់ចាប់ផ្ដើមសូត្រមន្តអាគមនោះឡើងពលលើនៃមន្តអាគមបានទៅប៉ះជាមួយនឹងពពួកស្រីទាំងអស់នោះមួយផ្លេតក្រោយមកស្រាប់តែពួកនាងបានប្រែក្លាយទៅជាឆ្អឹងខ្មោចកំពុងតែឈរបក់ដៃហើយនីវ៉ាន់ទៅវិញក្រោយមកនីវ៉ាន់បានឃើញពន្លឺមួយហើយគេក៏បានឃើញលោកអ៊ំរបស់គេកំពុងតែអង្គុយសមាធិនិងតាក់ទងមកកាន់គេផងដែរនីវ៉ាន់គេក៏បាននិយាយថាលោកអ៊ំខ្ញុំបានឃើញលោកអ៊ំហើយតើខ្ញុំធ្វើយ៉ាងម៉េចទៀតទៅអ៊ំសៅគាត់ក៏បាននិយាយឡើងថាណែក្មួយប្រុសឯងចាប់ផ្ដើមរត់សម្ដៅមករករំពងនេះមកបន្ទាប់ពីនោះនីវ៉ាន់បានរត់សម្ដៅទៅកាន់រំពងហើយគេក៏បានចេញផុតពីទីកន្លែងដ៏គ្រោះថ្នាក់បានចូលទៅកាន់ទីកន្លែងដែលលោកអ៊ំរបស់គេកំពុងតែរងចាំខណៈពេលដែលនីវ៉ាន់បានចូលទៅជិតលោកអ៊ំរបស់គេស្រាប់តែបានឃើញពួកព្រាយជញ្ជក់ឈាមចាប់ផ្ដើមហោះសម្ដៅមករកទីនេះសាជាថ្មីពួកព្រាយប្រជាវទាំងអស់នោះវាចាប់ផ្ដើមមានចំនួនច្រើនជាងលើកមុនទៅទៀតនីវ៉ាន់បានចុចកំភ្លើងរបស់ខ្លួនបាញ់សម្ដៅជាច្រើនគ្រាប់ទៅរកពួកប្រជាវជញ្ជក់ឈាមទាំងអស់នោះអ៊ំសៅគាត់ក៏បាននិយាយឡើងថាមិនបាច់ទេក្មួយគ្មានប្រសិទ្ធភាពនោះទេវាមិនមែនជាប្រជាវធម្មតាឡើយឯងទៅបង្កាត់ភ្លើងនោះឲ្យកើតភ្លើងកាន់តែច្រើនមកក្រោយមកនីវ៉ាន់បានទៅរើសអស់យកមកបង្កាត់ភ្លើងនោះកាន់តែច្រើនឡើងចំណែកឯពួកប្រជាវហាក់ដូចជាស្រែកឃ្លានឈាមរបស់ពួកគាត់ទាំងពីរនាក់ខ្លាំងណាស់អញ្ចឹងក្រោយមកអ៊ំសៅក៏ចាប់ផ្ដើមសូត្រសែបអាគមឡើងធ្វើឲ្យភ្លើងទាំងអស់នោះចាប់ផ្ដើមហោះសម្ដៅទៅរកកាន់ប្រជាវទីបំផុតអណ្ដាតភ្លើងក៏បានឆេះស្លាប់របស់ពួកប្រជាវទាំងអស់នោះឲ្យហើរទៅមុខលេងរួចចង់បញ្ចប់ពួកវាក៏បានស្លាប់នៅទីកន្លែងនោះម្ដងទៀតទៅខណៈពេលនោះស្រាប់តែនាងព្រាយតោនោះក៏ចាប់ផ្ដើមចេញពីកំពតព្រៃម្ដងនេះវាមានរូបរាងធំជាងមុនហើយក្រចករបស់វាក៏ចាប់ផ្ដើមកាត់ឡើងផងដែរជង្គង់ដ៏មុតស្រួចនិងកៅភ្នែកពណ៌ក្រហមចាប់ផ្ដើមសម្លឹងមករកគាត់អ៊ំសៅចាប់ផ្ដើមសូត្រអាគមរបស់គាត់ដាក់ទៅកាន់កំភ្លើងក៏ប៉ុន្តែនៅពេលនោះពេលដែលគាត់កំពុងតែទប់ទល់ជាមួយនឹងព្រាយស្រាប់តែពពួកប្រជាវបានមកមួយចំនួនទៀតធ្វើឲ្យគាត់ពិបាកទប់ទល់ជាមួយនឹងនាងព្រាយនោះដោយសារតែភាពរញ៉េរញ៉ៃអ៊ំសៅលំបាកនឹងសូត្រមន្តអាគមពេលនោះគាត់ស្ទើរតែបិចសាច់នោះបានសម្លាប់គាត់បាត់ទៅហើយខណៈពេលនោះស្រាប់តែគ្នារបស់អ៊ំគង់ក៏បានធ្វើដំណើរមកដល់ទីនេះអ៊ំគង់ចាប់ដើមសូត្របាលីមន្តអាគមដាក់ទៅកំភ្លើងរួចហើយក៏នាំគ្នាបាញ់សម្ដៅទៅកាន់នាងព្រាយតោនោះជាច្រើនគ្រាប់ផងដែរឃើញឱកាសមួយនោះអ៊ំសៅគាត់ក៏បានយកកំបិតរបស់គាត់ស្ទុះទៅវឹងចាក់ទម្លាយដើមទ្រូងរបស់ព្រាយតោឲ្យវាប្រកាច់ប្រកិននិងស្លាប់នៅក្នុងពេលនោះឯងតាមពិតនាងគឺជាអសូរកាយមួយដែលរស់នៅក្នុងព្រៃមួយនេះវាមិនមែនជាព្រាយតោអ្វីនោះទេនាងនេះគឺជាស្ដេចព្រៃនៅក្នុងតំបន់ព្រៃនេះឯងអ៊ំគង់គាត់ក៏បាននិយាយថាខ្ញុំមិននឹកស្មានថានៅក្នុងព្រៃមួយនេះមានអសូរកាយគួរឲ្យខ្លាចដូច្នេះនោះទេក្រោយមកអ៊ំសៅគាត់ក៏បាននិយាយឡើងថាណែគង់ខ្ញុំក៏មិននឹកស្មានដែរ
ឥឡូវនេះយើងបានជួបប្រទះផ្ទាល់ភ្នែកហើយសំណាងហើយចេះអ្នកទាំងអស់គ្នាមកជួយខ្ញុំតន់បើមិនអញ្ចឹងទេខ្ញុំទាំងពីរអ្នកអមក្មួយនេះប្រកាសជាស្លាប់ក្រោមស្នាដៃរបស់នាងអសូរកាយនេះហើយបន្ទាប់ពីនេះទៅថ្ងៃក៏រសៀលល្មមពួកគាត់ក៏បាននាំគ្នាធ្វើដំណើរចេញពីព្រៃនោះមកចំណែកឯសាច់រឿងមួយនេះខ្ញុំក៏សូមបញ្ចប់តែត្រឹមនេះផងដែរសូមអរគុណចំពោះការគាំទ្ររបស់ប្រិយមិត្តទាំងអស់គ្នាសូមអធិស្ឋានចំពោះការបកស្រាយទៅបើសិនជាមានកំហុសខុសឆ្គងពាក្យពេចន៍សម្ដីនៅត្រង់ណានោះក៏សូមអធិស្ឋានចំពោះរូបខ្ញុំផងបានដោយសារតែមួយរយៈនេះរវល់ដើរកម្មវិធីសម្បត្តិការស្ទើរតែណែនផ្ទះទៅហើយអេដមីនមិនសូវជាបានចាញ់រឿងឲ្យបានវែងៗនោះទេដោយសារតែរវល់ទៅតាមខេត្តស្ទើរតែរៀងរាល់ថ្ងៃ